ចាជំរាបសួរសួស្តីមកទៀតហើយ បងអើយចានេះមើលវេឡាតូទាំងអស់គ្នាណាបងបងចាមើលវេឡាតូជាមួយនឹងខ្ញុំទាំងអស់គ្នាបងបងអឺឥឡូវហ្នឹងនាំបងបងដើរទៅមើលជាងចាសង់វេឡាតូនៅក្នុងគម្រោងរបស់យើងបងបងចាពីម្សិលផ្ទះមួយចានាំបងបងទៅមើលផ្ទះក្រុងពលិពីម្សិលណាបងបងហើយអឺ ថ្ងៃនេះជាងចូលជីករំដៅហើយឃើញទេចា អឺនេះគឺជាផ្ទះ model A របស់យើងបងបងឃើញអត់ចា model A នេះសាច់ផ្ទះក៏ធំសាច់ដីក៏ធំណាបងបងចានៅលើភ្លើងមេរបស់យើងណានេះស្អាតទេបងបងចាសម្រាប់បងបងដែលកំពុងតែមានតម្រូវការចាស្វែងរកវិឡាតូលចាដែលមានទីតាំងចានៅក្នុងក្រុងជាប់ផ្សារ ងាយស្រួលចាសម្រាប់ការរស់នៅនេះបងបងផ្ទះក្រុងពលីទីសិលឥឡូវថ្ងៃនេះជាងចូលជីកម្ដៅហើយនេះបងបងចាំមើលរយៈពេល2ខែ3ខែក្រោយឃើញថ្លៃយ៉ាងចាចាចិត្តហើយអញ្ចឹងឬក៏ផ្ទះហើយអញ្ចឹងគឺយើងធ្វើលឿនបងបងនៅនេះចានេះផ្ទះក្រុងពលីទីសិលបងបងឃើញអត់ចាអានេះសម្រាប់អតិថិជនក៏ទិញគ្រឹះណាបងបង ក៏ទិញផ្ទះបុគ្គលិកសង្ឃរបស់យើងគាត់អត់ចាំយូរទេចាគាត់ចាំខ្ទង់រយៈពេល3ខែកន្លះអីទៅ4ខែអីផ្ទះរួចរាល់100%បានចូលរស់នៅហើយចាហើយខាងនេះវិញគឺបាយទៅឃើញចាភ្ញៀវរបស់យើងនៅពេញដែរហើយហ្មងចាអញ្ចឹងសម្រាប់បងបងដែលកំពុងមានតម្រូវការចារកវិឡាតូដែលមានទីតាំងនៅក្នុងក្រុង ចាជាប់ផ្សារងាយស្រួលសម្រាប់ការរស់នៅចាប្លង់រឹង100%បងអាចអញ្ជើញមកមើលបានណាជាមួយវិឡាតូភីភីរបស់យើងចានេះប្រភេទ B ណាចាអឺប្រភេទ B បែបនេះអឺយើងមានផ្ទះហើយ100%ណាបងបងចាប្រភេទ B បែបហ្នឹងចាតម្លៃប្រភេទ B បែបហ្នឹងផ្ទះហើយ100%តម្លៃ85,000ណាបងបងចាបងដែរ85,000ប្រភេទ B បែបហ្នឹងចានេះ4បន្ទប់គេងបងបងប្រភេទ B ហ្នឹងចា4បន្ទប់គេង3បន្ទប់ទឹកសំណល់បាច់20ពីឡាតូដំបូកបឿងបងហើយសម្រាប់ប្រភេទ A បែបនេះចាប្រភេទ A បែបនេះតម្លៃពេញ125,000បងដាច់ខាង20,000ទៅប្រភេទ A នេះវាធំជាងប្រភេទ B បងបងចាតិចទេដល់8គុណ15កន្លះនេះប្រភេទ A ហ្នឹងចាចឹងហើយតម្លៃវាខ្ពស់ជាង B ហើយបរិក្ខារខាងក្នុងវាយើងបំពាក់ធ្វើទៅក្រោមដូចជាទីអីចឹងតម្លៃវាខ្ពស់ជាង B ហើយសម្រាប់ប្រភេទ B បែបនេះផ្ទះយើងកំពុងបុកគ្រឹះសង់ឡើងចាតម្លៃបងដាច់របស់យើងត្រឹមតែ79,000នេះបងជាក់ស្ដែងតម្លៃនៅដែរយើងនៅសល់ពីរផ្ទះទៀតណាហើយផ្ទះហើយ100%យើងនៅសល់មួយផ្ទះទៀតប្រភេទ B ហ្នឹងចឹងទាំងអស់យើង3ផ្ទះបងបងណាដែលស្រឡាញ់ពេញចិត្តចាប់អារម្មណ៍វិឡាតូរបស់យើងចាអញ្ជើញមកមើលទាំងអស់គ្នាបានបងបងនេះនេះនេះសិតតែផ្ទះខ្ញុំនៅណាបងបងចាហើយជាក់ស្ដែងខ្ញុំធ្វើការឡាយណាប្រភេទ A ចាហើយសុទ្ធតែរបស់ខ្ញុំទេចាមិនមែនទេអត់តលក់ឯងសុទ្ធតែរបស់ខ្ញុំណាបងចាសុទ្ធតែរបស់ខ្ញុំទេចាអញ្ចឹងបងដែលមានតម្រូវការកំពុងតែស្វែងរកវិឡាតូចាបងបងដែលទៅមើលច្រើនកន្លែងហើយបងបងអត់ទាន់ពេញចិត្តទីតាំងគម្រោងគម្រោងយើងម្ដងទៅទីតាំងរបស់យើងចានៅគៀកជាមួយនឹងក្រុងចាខ្លាំងមែនតែនទីតាំងរបស់យើងបងបងធ្វើដំណើរត្រឹមតែ15នាទីពីផ្សារទំនើបម៉ាក្រូនិងផ្សារទំនើបអ៊ីអន2ណាចានឹងមកដល់គម្រោងហើយហើយបងបងជិះ20នាទីឬក៏25នាទីពីផ្សារដីហុយចាពីសិតតែរបស់ខ្ញុំនៅណាបងបងចាមិនទេលក់អត់ចាញ់អីទេចាសិតតែផ្ទះខ្ញុំនៅទាំងអស់ចាអញ្ចឹងសរុបទៅផ្ទះអឺពីជួននេះបែរតកើតណាចាអញ្ចឹងបែរតកើតនេះយើងនៅមកផ្ទះ model A ណាបងបងចាសាច់ដីក្បាល13គុណ20អញ្ចឹងបងបងណាស្រឡាញ់ពេញចិត្តចាប់អារម្មណ៍អាចមកមើលបានក្នុងសប្តាហ៍ហ្នឹងចាឥឡូវហ្នឹងខ្ញុំនាំបងបងទៅមើលផ្ទះ model B របស់យើងដែលហើយ100%ណាបងបងចាអត់តមានម្ចាស់ណាអញ្ចឹងយើងទៅមើលទាំងអស់គ្នាហើយនេះ model A ដែលខ្ញុំខាងនៅមួយផ្ទះហ្នឹងក្បាល13បដា20ហ្នឹងនេះណាបងបងនេះនេះនេះចាសាច់ដីក្បាល13បដា20ណាផ្ទះហើយ100%នេះបងបង model A ហ្នឹងចាសាច់ផ្ទះ8គុណ15កន្លះណាចា ផ្ទះនេះធំមកបងបងអើយចានៅខាងគេហើយដីក្បាល13ប្រា20ទៀតណាសាច់ផ្ទះ8គុណ15កន្លះបន្ទប់គេង4បន្ទប់ទឹក5ផ្ទះនេះណាចាអញ្ចឹងបងបងណាស្រឡាញ់អាចមកមើលបានផ្ទះនេះបែរទៅកើតណា model A របស់យើងចាតម្លៃពេញ130,000បើសិនជាបងផ្ដាច់អូអធិស្ឋានតម្លៃពេញ135,000ចាបងផ្ដាច់យើង discount 20,000ជូនភ្លាមភ្លាម free ជូនប្លង់រឹងជាមួយនឹងសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតណាបងបងចាអញ្ចឹងឥឡូវយើងដើរមើលបន្តចានេះសុទ្ធផ្ទះភ្ញៀវនៅណាបងបងចាផ្ទះនេះផ្ទះនេះអីសុទ្ធភ្ញៀវនៅទេហើយដែលផ្ទះនៅលើផ្លូវនេះយើងលក់អស់ហើយចានេះហើយផ្ទះដែលជាងកំពុងធ្វើហ្នឹងក៏មានម្ចាស់ដែរតែគេធ្វើអត់ទាន់រួចណាចាអាហ្នឹងប្រភេទ B ដែរណាបងបងឃើញទេស្អាតខ្លាំងណាស់បងបងអើយចាទីតាំងគឺនៅគៀកជាមួយនឹងអឺគម្រោងរបស់រដ្ឋច្រើនចាទីតាំងណាចាទីតាំងនៅផ្លូវ130នៅក្នុងសង្កាត់ពញាពន្ធចាខណ្ឌប្រែកភ្នៅរាជធានីភ្នំពេញជាប់ជាមួយនឹងផ្សារទៀតនេះសិតតែរបស់យើងនៅបងឃើញទេអឺចឹងសម្រាប់បងបងអ៊ំពូមីងដែលមានតម្រូវការកំពុងស្វែងរកវេឡាតូលអញ្ចឹងបងបងអាចមកមើលបានណាចាអានេះបាយតកើតប្រភេទ B យើងនៅមួយផ្ទះទៀតណាតែយើងអត់តន់ធ្វើទេយើងនៅជាយើងនិយាយទៅយើងវាយគ្រឹះហើយហើយគ្រាន់ថាប្រភេទ B នេះយើងអត់មានធ្វើទុកលក់ច្រើនទេចាតើអតិជនគាត់ធ្វើការទិញយើងចាប់ផ្ដើមសង់ណាចាហើយនេះវាដីរៀងធំក្បាល10ប្រោន23ចាតម្លៃយើងលើគេបន្តិចអីចាអានេះបោះភ្ញៀវចាទិញឲ្យដែរចានៅជាប់ហ្នឹងនៅនៅមួយផ្ទះបែបកើតមកបន្ទាប់មកអឺនេះប្រភេទ B ដែរបងបងចាសាច់ដីក្បាល13បដ23ចាបងបងចាបារម្ភមើលផ្ទះនេះក៏បានណាផ្ទះហើយ100%បងបងនេះចាប្រភេទ B ក្បាល13បដោយ23ចាធំតលីស្អាតចំណតឡានមុខផ្ទះបងបងចតឡានបាន4 5គ្រឿងនិយាយទៅចាស្អាតណាស់បងបងអើយចានេះប្រភេទ B ហ្នឹងណាចាមើលចូលមើលតិចមើលតែប្រហែលជាបើកបានតែលបងហ្នឹងបងបងចាជុកក្នុងផ្ទះអត់បានតែវាជាប់សោនេះបងបងស្អាតខ្លាំងមែនតើចាប្រភេទ B ផ្ទះហ្នឹងនៅខាងគេបងបងណាស្រឡាញ់ផ្ទះខាងខាងគេអីនេះចាប្រភេទ B ចាផ្ទះនេះ4បន្ទប់គេងណាបងបង4បន្ទប់គេង3បន្ទប់ទឹកសំណង់ឥដ្ឋ20ចាសាច់ដីក្បាល13ម៉ែត្រជាងបដាយ23ម៉ែត្រជាងណាផ្ទះនេះណាបងបងចាស្អាតធំទលាយស្អាតឃើញទេចំណតឡានចតឡានបាន4 5គ្រឿងបងបងគ្រាន់ឡានចាផ្ទះនេះអឺតម្លៃពេញរបស់យើង130,000ណាបងបងចា130,000ចាផ្ទះនេះ130,000ចរចាណាចានេះស្អាតណាស់បងបងអើយផ្ទះនេះ4បន្ទប់ហើយមើលមុខផ្ទះចាហូតណាបានប្លង់រឹង100%ចាតម្លៃ130,000ចរចាអញ្ចឹងបងបងស្រឡាញ់ពីចិត្តចាវឺតវឺតណាបងបងចាវឺតវឺតឥឡូវហ្នឹងយើងទៅមើលផ្ទះប្រភេទ B របស់យើងមួយទៀតផ្ទះអឺប្រភេទផ្ទះប្រភេទ B បែបនេះណាបងបងចាប្រភេទ B អញ្ចឹងណាអឺប្រភេទ B ហ្នឹងបងបងបើសិនជាបងបងទិញផ្ទះកំពុងបុកគឺសង់យើងណាចារងចាំតុងរយៈពេលចន្លោះ3ខែកន្លះទៅ4ខែបាននៅអីតម្លៃបងដាច់តាម79000ទេចាតម្លៃពេញ94000ចាខាន់បងបងជ្រើសរើសបានបងផ្ដាច់ក៏បានរំលោះក៏បានចាការបញ្ចុះតម្លៃយើងមានការបញ្ចុះទៅតាមលក្ខខណ្ឌណានេះសុទ្ធតែខ្ញុំនៅបងបងចាអញ្ចឹងសម្រាប់ទៅនៅលើផ្លូវនេះយើងនៅសល់តាមផ្ទះទេចាអញ្ចឹងបងបងស្រឡាញ់មកមើលឲ្យនេះក៏គេនៅដែរតែផ្ទះខ្ញុំរបស់យើងនៅច្រើនណាស់ឃើញចាខ្ញុំនៅអស់ហើយនេះនៅមួយផ្ទះជាងកំពុងធ្វើនេះណាចាហើយហើយផ្ទះហ្នឹងបងបងនេះចានេះនៅតែដាក់ទ្វារទេចាលបងនេះទៅហើយនៅតែដាក់ទ្វារហើយសម្អាតទេចានេះផ្ទះនេះណាចាបងមកមើលស្រឡាញ់ត្រូវចាកក់លុយភ្លាមបានផ្លែតណានៅសល់តែមួយផ្ទះហ្នឹងទៀតទេចានេះផ្ទះប្រភេទ B ណាផ្ទះនេះតម្លៃ85000បងដាច់ណាចាប្លង់រឹង100%ថែមជូនសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតផ្ទះនេះក្បាលដី10គុណនឹង19សាច់ផ្ទះ8 2បន្ទប់គេង4នេះបងចានៅតែមួយផ្ទះហ្នឹងទៀតទេចាផ្ទះហើយប្រភេទ B ណាតម្លៃដែរ ទៀបជាងគេបាទផ្ទះកំពុងបុកគ្រឹះសង់តម្លៃបងដាច់79,000ចារងចាំ3ខែកន្លះ4ខែបាននៅអាហ្នឹង79,000តែបើចង់បានផ្ទះទិញភ្លាមនៅភ្លាមចានេះផ្ទះនេះណាផ្ទះនៅមុខវីដេអូនេះចាទិញភ្លាមនៅភ្លាមចាសង់រឹងជូនចាតម្លៃ85,000ចាចឹងបងបងហើយផ្ទះខាងខាងហ្នឹងគឺមានម្ចាស់អស់ហើយគេនៅអស់ហើយចានិយាយទៅនៅតែផ្ទះជាងខ្ញុំបង្ហាញមិញមួយទេចានេះសិបខ្ញុំនៅណាបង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 ចង់ដឹងព័ត៌មានលម្អិត chat ចូល page ណាចា chat ចូល page សួរព័ត៌មានថែមឬក៏ call តាក់ទងតាមរយៈលេខដែលខ្ញុំដាក់នៅក្នុង page នេះឬក៏អត់ Telegram សួរព័ត៌មានថែមបានណាបងបងចាអញ្ចឹងបងបងមានតម្រូវការពងស្វែងរកវិឡាតូលចាទៅមើលច្រើនកន្លែងហើយអត់តន់ត្រូវទីតាំងណាកម្រងណាអីចាអាចមើលបានជាមួយនឹងវិឡាតូល PAC របស់យើងដែលមានទីតាំងនៅផ្លូវ130ចាយើងនៅក្នុងសង្កាត់ពញាពុនចាខណ្ឌប្រៃភ្នៅរាជធានីភ្នំពេញបែរផ្សារចាសម្រាប់ទីតាំងរបស់យើងបងចាមកពីផ្សារអ៊ីអន2តា15នាទីទេចាមកពីអឺផ្សារដីហុយអីហ្នឹងខ្ទង់20នាទីអីហ្នឹងមកដល់ហើយចាអញ្ចឹងមកបង chat ចូល page សួរព័ត៌មានថែមបានណាបើចង់ដឹងព័ត៌មានណាចា